បើសិនឯងថើបបងស្រីមកកសើតបងស្រីយកឯង5លានហ៊ានអត់? មានអីគាត់ថើបសើយក5លាន អីយ៉ាមានលុយប៉ុណ្ណាទេមក ត្រូវខ្លួនឯងជឿជាក់ថាមានមែន130លាន។ ដូច្នេះថ្ងៃនេះក្រុមហ៊ុនភេទជ្ជៈបើកម្លាំងប៊ូស្រងបាទចែករង្វាន់ធំជាងគេបង្អស់មិនធ្លាប់មាន យករង្វាន់នេះមកប្រគល់ជូនបងស្រីអ្នកឈ្នះរង្វាន់រស់នៅក្នុងស្រុកឯកភ្នំខេត្តបាត់ដំបង។ ខ្ញុំឈ្មោះសូខឿមនៅភូមិសំរងក្នុងឃុំសំរងក្នុងស្រុកឯកភ្នំខេត្តបាត់ដំបង។ តែនៅផ្ទះប្អូនចដូនមួយខ្ញុំព្រឹកឡើងគោះទៅឃើញលេខអាលេខប៊ូត្រង់ហ្នឹងលេខវាធំធំលេខអា130លានហ្នឹងខ្ញុំអត់ជឿតែខ្ញុំមកសួរប្អូនចដូនមួយខ្ញុំទៀតពិតជាត្រង់130លានមែនស្រែកឡើងផ្អើលភូមិអស់អញ្ចឹង ក្នុងឆាកជីវិតខ្ញុំនេះខ្ញុំមិនដែលនឹកស្មានថាខ្ញុំបានលុយដល់100លាននេះទេ។ បាទជម្រាបសួរលោកពូមេឃុំបាទជម្រាបសួរដែលបានផ្ដល់វត្តមានក្នុងការចូលរួមជាមួយនឹងក្រុមហ៊ុន Boost ស្រុកដូចជាជួយដឹងជួយលឺជាមួយនឹងអ្នកស្រុកអ្នកភូមិពូផងដែរ។ បាទហើយគាត់បានទទួលរង្វាន់ទឹកប្រាក់130លានពី Boost ស្រុកពូបានដឹងទីគាត់អត់ទេ? បាទដឹងហើយឥឡូវឃើញជាក់ស្ដែងភ្នែកហ្នឹងហើយឥឡូវទទួលបានហើយបាទទទួលបានហើយ130លាន។ បានរង្វាន់ពីប៊ូត្រង់នេះយកទៅធ្វើផ្ទះនៅហើយធ្វើបុណ្យឲ្យម្ដាយចាស់សល់ប្រមាណខ្ញុំទុកគាត់គួងគាត់ទៅថ្ងៃមុខ។ ញ៉ាំកន្លងមកបងធ្លាប់បានទទួលរង្វាន់អីខ្លះដែរបង? បានត្រូវបាន50000ហើយ100,000 ធ្លាប់ត្រូវបាន100,000ហើយ50000ធ្លាប់ត្រូវដែរ។ ត្រូវរសជាតិ Boost Strong យ៉ាងណាដែរបង? រសជាតិឆ្ងាញ់ខ្ញុំហូបទៅគឺបើកម្លាំងអាចធ្វើការបានដូចដើមវិញ។ ជឿមកកំប៉ុងឯនោះ ជឿមកកំប៉ុងហ្នឹងឯង ជឿមកកំប៉ុង ចាគាត់មកពីល្វើយដល់អញ្ចឹងទៅជឿប៊ូត្រង់មកកំប៉ុងទុកទៅផឹកគាត់ហ្វេនប៊ូត្រង់ហ្នឹងហ្មង អូហ្វេនប៊ូត្រង់បណ្ដោយ ចាតាមពីកំប៉ុងខ្លីរហូតដល់ចេញកំប៉ុងវិញ ចេញកំប៉ុងវែង ចាបង អ្នកញ៉ាំទទួលបាន100លាន ចា បងស្រីអ្នកលក់40នាក់ម្នាក់បាន1លានឬថាប្រហែលនាក់ 30នាក់ 30នាក់ ចាបង បងលក់ Boost Strong រាល់ថ្ងៃបងលក់ដាច់ទេបង? លក់ដាច់គេធ្វើស្រែគេផឹកទៅមានកម្លាំងគេទិញតតរហូត ទិញតតទៅមានបងប្អូនយើងដែលជាអ្នកទិញពីខាងបង ចាគាត់ធ្លាប់ត្រូវរង្វាន់អីខ្លះដែរ? គេធ្លាប់ត្រូវ10រៀល5រៀល50រៀលតែគេយកមកដូរយើង។ Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ។